អញនឹងតនេះយកវាឈរលើដៃម្ដងនេះខ្ជកមើលចុះអូធំធំហ៎អេចង់ចឹកកាមេរ៉ាកាមេរ៉ាទេអាប៊ូហើយចង់ចឹកមែនធ្លាក់គីឡូវាបន្តិចព្រោះវាស៊ីឆ្អែតពេកខ្ជិលធ្លាក់គីឡូវាឲ្យធ្លាក់មក1គីឡូ4ខាំជាងអីលេងបានធ្វើឃ្លុំធ្វើកុកក្រហមអីតែកុកក្រក់កុកសមិនតាន់ដឹងវាតែធ្លាក់គីឡូវាចាប់តាមធ្លាក់គីឡូវាលេងម្ដងនេះដបង slow តាអោបក៏បានអីក៏បានទៀតតាក៏បានឥឡូវអត់បានទេកាចឲ្យតែមិនម្ចាស់ចូលដល់ត្រូវតែបើម្ចាស់ចូលក្បែរបាន តែបើឲ្យឯក្បាលឯឡាបឲ្យបានក្បាលមិនបានទេអត់ហើយជើងឲ្យប៉ះបានយប់មិនត្រូវទឹកត្រូវទឹកភ្លៀងសាភ្លៀងវាខ្លាំងពេកលិចហើយវាធ្លីតបោបាក់តែនៅឆ្នៃឲ្យវាបានដេកសួរទៅសួតឡាបប៊ូអឺប៊ូណែមើលងើបណែហេហើយមើលស្អី ប៊ូប៊ូ អឺ តែមកខ្លះត្រក់នឹងវាចង់មក នេះអាប៊ូសូមបងប្អូន follow ឲ្យ page មេមួយមកឲ្យច្រឡំមេឲ្យឲ្យប៉ាមួយអាប៊ូប៊ូសូមអ្នកមើលអាប៊ូ fan អាប៊ូអីឲ្យ follow ប៉ាមួយផងណាចាំមកយូរឆ្នាំហើយមិនតិចឆ្នាំទេនេះ3 4 3ឆ្នាំហើយជំមុះឡាបពីរដងហើយអានេះម្ដងទៀតពងជំមុះ page ខ្ញុំតបាននេះទេតែថាខ្ញុំមើលនឹងបញ្ចេញវីដេអូវាច្រើនតិចដោយសារយកវាទៅប្រមាញ់បញ្ចេញវីដេអូវាច្រើនប្រមាញ់លេងហ្នឹងមានលាក់លាក់យកអីទេប្រមាញ់ឲ្យវាចាប់កុកធ្វើជាចំណីរបស់វាហ្នឹងគ្រាន់តែចំប៉ុណ្ណេះមកភ្នែកវាអានេះប្រហែលឆ្នាំទី2ហើយភ្នែកវាពណ៌នេះហើយពណ៌ខ្មៅអូក្តៅវាហេនេះអានេះមកចឹកកាមេរ៉ាអីទៀតតែកាមេរ៉ាមកចឹកដៃអញមើលឈឺធន់បានមែនណាបងប្អូនជួយឃើញវីដេអូខ្ញុំជួយចុច follow ម្នាក់មួយផងឲ្យ page វាឡើង follow បន្តិចអាំងបានសាក់ហៅលុយតាម Facebook គេសល់ពាក់កណ្ដាលទៀតហើយទៅបាន 5K នៅ 5K ទៀតមានណាជួយមានតែបងប្អូនទាំងអស់ដែលបានមើលវីដេអូនឹងជួយផងចិត្តមានវីដេអូវាប្រហែលហ្នឹងព្រោះឥឡូវពងសមុទ្រគីឡូវាសិនហើយនឹងវាជំមុះឡាបឲ្យឡាបវាដោះមកវិញហ្នឹងហើយមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំជួយគ្រប់គ្រងម្នាក់មួយម្នាក់មួយផងបងប្អូនអើយ។